នឹកដល់ថ្ងៃដែលបងសុំអូនបាយអូនយកទឹកភ្នែកអង្វរបងអូនយំស្ទើរតែដាច់ខ្យល់យំខាត់បងតែបងចិត្តដាច់បែកក្នុងឈានជើងចេញថ្ងៃនេះបងស្រាប់តែនឹកដល់អូនបេះដូងសារើក្តីស្រឡាញ់បារម្ភអូនកំពុងយំឈឺទោមនិញតែពេលវេលាជួបអូនវិញខកកាស្មានសាច់ឈាមអូនដូចមនុស្សមានក្តីសុខទឹកមុខអូនដូចមនុស្សសប្បាយចិត្តអូនភ្លេចបងបាត់ហើយបើសំតាមបងគិតប្រហែលមានអ្នកយកចិត្តពេលឯកាអូនប្រាប់ថាអូនមានសង្សារទៅមីទើបរូបស្រីរួផុតក្តីឈឺផ្សាក្រែងបែកគ្នាថ្ងៃមុនអូនយំផ្ដាំបងថាអូននឹងខែចឹងស្នេហាសម្រាប់មកThank you.
ាឈ្នះឆ្នាំនេះទូខ្ញុំអំពិតជាឈ្នះព្រោះតែខ្ញុំប្រឹងអំមិនសម្រាប់ព្រោះមានបោលាក់កំឡុងចិត្តទូបងមានឈ្មោះដូចស្រស់ឆោមឆាយទូបងមានឈ្មោះដូចស្រស់ឆោមឆាយសែនពីរួងស្ដាប់មិនចិនណាយហើយតែងយកជ័យមិនដែលខានឡើយបងឈ្មោះថាបុផាសែនជ័យទូកបងឈ្មោះថាបុផាសែនជ័យហើយរូបរាងវិញមិនវែងមិនខ្លីប្រណាំងអត់ភ័យមិនចាញ់ម្ដងណាប្រណាំងទូករួចចុះស្ដីជីវ៉ាប្រណាំងទូករួចចុះស្ដីជីវ៉ាបាត់រូបរាងបងមិនសូវសង្ហាតែជាកីឡាក៏ទូកសែនឆ្នើមឈ្មោះថាបុផាសែនជ័យឈ្មោះថាបុផាសែនជ័យហើយរូបរាងវិញមិនវែងមិនខ្លីប្រណាំងអត់ភ័យមិនចាញ់ម្ដងណាប្រណាំងទូករួចចុះស្ដីជីវ៉ាប្រណាំងទូករួចចុះស្ដីជីវ៉ាបាត់រូបរាងបងមិនសូវសង្ហាតែជាកីឡាក៏ទូកសែនឆ្នើម